មុខផែនដីឬក៏ជាអ្វីឲ្យប្រកបភ្នែកមុតថ្លាគួរឲ្យចង់គយគន់សំដីអូនក៏ស្រទន់កំពោះកំពោក៏សមនឹងខ្ញុំដែរប្រាប់បានទេបេះដូងខ្ញុំកាត់អីដំណើរការមិនប្រក្រតីដូចជាមានអ្វីខុសធម្មតាតែគិតទៅរូបខ្ញុំមិនសង្ហាតែគេវិញស្អាតដូចកាបានត្រឹមតែធ្វើអ្នកចិត្តខាងគិតចុះគិតឡើងមិនសមគេទេដែររកឃើញស្នេហ៍ពិតហើយគឺនៅចិត្តនេះចិត្តនេះស្គាល់គេមិនបាន5នាទីខ្ញុំក៏ស្រឡាញ់គេទៅហើយទំនេរយើងក៏និយាយគ្នាជួនកាលញ៉ាំបាយជាមួយគ្នាអ្នកចិត្តខាងអូនម្នាក់នេះលំស្នេហ៍ហើយរកឃើញស្នេហ៍ពិតហើយគឺនៅចិត្តនេះចិត្តនេះទៅថ្ងៃមួយយើងត្រូវបែកគ្នាចូលទីដែលយើងធ្លាប់មានក្តីសុខបងឈរមើលរបងយើងធ្លាប់ឈរឆ្លើយឆ្លងគ្នាទាំងថ្ងៃយំបងនឹកអ្នកចិត្តខាងម្នាក់ដែលបាត់មុខតើពេលនេះអូននៅទីណាប្រាប់បានទេបេះដូងខ្ញុំកាត់អីដំណើរការមិនប្រក្រតីដូចជាមានអ្វីខុសធម្មតាតែគិតទៅរូបខ្ញុំមិនសង្ហាតែគេវិញស្អាតដូចកាបានត្រឹមតែធ្វើអ្នកចិត្តខាងគិតចុះគិតឡើងមិនសមគេទេដែររកឃើញស្នេហ៍ពិតហើយគឺនៅចិត្តនេះចិត្តនេះស្គាល់គេមិនបាន5នាទីខ្ញុំក៏ស្រឡាញ់គេទៅហើយទំនេរយើងក៏និយាយគ្នាជួនកាលញ៉ាំបាយជាមួយគ្នាអ្នកចិត្តខាងអូនម្នាក់នេះលំស្នេហ៍ហើយរកឃើញស្នេហ៍ពិតហើយគឺនៅចិត្តនេះចិត្តនេះទៅថ្ងៃមួយយើងត្រូវបែកគ្នាចូលទីដែលយើងធ្លាប់មានក្តីសុខបងឈរមើលរបងយើងធ្លាប់ឈរឆ្លើយឆ្លងគ្នាទាំងថ្ងៃយំបងនឹកអ្នកចិត្តខាងម្នាក់ដែលបាត់មុខតើពេលនេះអូននៅទីណារកឃើញស្នេហ៍ពិតហើយគឺនៅចិត្តនេះចិត្តនេះស្គាល់គេមិនបាន5នាទីខ្ញុំក៏ស្រឡាញ់គេទៅហើយទំនេរយើងក៏និយាយគ្នាជួនកាលញ៉ាំបាយជាមួយគ្នាអ្នកចិត្តខាងអូនម្នាក់នេះលំស្នេហ៍ហើយរកឃើញស្នេហ៍ពិតហើយគឺនៅចិត្តនេះចិត្តនេះទៅថ្ងៃមួយយើងត្រូវបែកគ្នាចូលទីដែលយើងធ្លាប់មានក្តីសុខបងឈរមើលរបងយើងធ្លាប់ឈរឆ្លើយឆ្លងគ្នាទាំងថ្ងៃយំបងនឹកអ្នកចិត្តខាងម្នាក់ដែលបាត់មុខតើពេលនេះអូននៅទីណា